សូមអនុមោទនា ណាសាធុសាធុ នមោតស្សៈភគវៈតោអរិហតោសម្មាសម្ពុទ្ធស្ស នមោតស្សៈភគវៈតោអរិហតោសម្មាសម្ពុទ្ធស្ស នមោអតោសម្មាសម្ពុទ្ធស្ស អយ៉ាងណោភន្ទេ បណ្ឌបាតោធម្មិកោធម្មលទ្ធោធម្មេនេវៈឧបាតិតោមេតាបេតោអាតិកេគុណវន្ទេ អតិសាអ៊ិមੰសាលាកផតតាំងសបរិក្ខារាំង ពុទ្ធប្រមុខសាសង្ឃសៈទេមៈតេគុណវន្តាតយោ អ៊ិមੰសាលាកផតតាំង អត្តណោសន្តកੰវិយៈមញ្ញមេនី អនុមោទន្តោ អនុមោទិត្វានិយថិឆតាសម្បត្តិហេ សមិច្ឆន្តោ សពទុក្ខាបមុញ្ចន្តោ អ៊ិមិនីនិសន្តិនេ បពិតប្រសងដល់ចម្រើនហើយ រីសាលាកផតនេះជាចង្ហាន់បណ្ឌបាតនៃខ្ញុំបករណាទាំងឡាយ ព្រមមួយអន្លើដោយបរិខា ប្រកបដោយធម៌ បានមកដោយធម៌ កើតឡើងដោយធម៌ យើងខ្ញុំទាំងឡាយសូមឧទ្ទិសចំពោះដល់លោកអ្នកដែលមានគុណទាំងឡាយ មានមេត្តាបិតាជាដើមផង ដល់យើងខ្ញុំទាំងឡាយផង បាននាំមកតម្កល់ទុកដាក់នៅនាវត្តព្រៃជុំនេះ ក្នុងទីដ៏សំគួរ វេថ្វាយចំពោះព្រះសង្ឃនៅសង្ឃភ័ណ្ឌដែលជាសាលាកភ័ណ្ឌនេះ ព្រមទាំងបរិខារ ថ្វាយចំពោះសង្ឃមានព្រះសម្មាសម្ពុទ្ធជាព្រះប្រធាន ដើម្បីលោកអ្នកដែលមានគុណទាំងឡាយបានត្រេកអរនៅបុណ្យកុសលនេះ ដែលពួកខ្ញុំបករណានឹងបានឧទ្ទិសថ្វាយទៅ ព្រោះហេតុដូច្នេះ បពិតប្រសង់ដល់ចម្រើនហើយ សូមប្រសង់មេត្តាអនុគ្រោះទទួលយកនៅសាលាកភ័ណ្ឌនេះ ព្រមទាំងបរិខារដែលខ្ញុំបករណាបានវេថ្វាយហើយចំពោះព្រះសង្ឃ សូមលោកអ្នកដែលមានគុណទាំងឡាយមានការសម្គាល់នៅសាលាកភ័ណ្ឌនេះដូចជារបស់នៃខ្លួន ហើយសូមអនុមោទនាយកចោលុះអនុមោទនារួចហើយ សូមឲ្យបានរួចរដោះនៅទុកទោសទាំងពួង សូមឲ្យបានសម្រេចនៅសម្បត្តិ3ប្រការ សម្បត្តិមនុស្ស សម្បត្តិទេវតា និងសម្បត្តិព្រះនិព្វាន តាមសំគួរដល់ឱកាសពេលវេលា សំគួរតាមបុណ្យទាំងឡាយដែលបានសន្សំអប់រំហើយ សម្រេចនៅគុណទាំងឡាយដោយអំណាចនៃផលានិសង្ឃដែលបានហូរជូនមកមិនដាច់នេះហង សូមអនុមោទនា សូមអរតនាកណ្ណាគុណចាស់ អនុមោទនាជាថានៅសាលាកផាត់ដោយព្រះអបតីអនុគ្រោះ សូមអរតនានិ